ពីរង្វាន់សម្ដាគណៈមហាសនាបតីទីជុនសែនបាទដោយទទួលខេត្តស៊ីមរៀបនៅទឹកដីកម្ពុជាអេវេបាទបឹងស្នោនេះបាទចំណែកឯចុងសប្តាហ៍បាទក្រុមបឹងកេតត្រូវធ្វើដំណើរទៅកាន់ទឹកដីស្វាយរៀងដើម្បីជួបបាទជាមួយនឹងក្រុមប្រការិស្វាយរៀងសម្រាប់ការប្រកួតលីកសប្តាហ៍ចុងក្រោយជុំទី1បាទលោកសេនកញ្ញាជាទីមេត្រីបាទនេះជាទិដ្ឋភាពបច្ចេកទេសពីបាទទីលានបាល់ទាត់បាទនៅក្នុងបាទរបស់ក្លឹបបាល់ទាត់បាទអាស៊ីអឺរ៉
ើងមើលចំណាក់11នាក់តែម្ដងទៅអាស៊ីអឺរ៉ុបវិញពេជ្ររូវិនយូថិនបាទអ្នកចាំទីបាទកីឡាករលាក់សុភ័ត្រាយោមណ្ណាសុកច័ន្ទរស្មីបាទហាប់ប៊ឺសានចំរងបាទកន្តាអាសាំបាទហើយប៉ិនសរ៉ែនអ៊ុនជីបាទកីឡាករប៊ូសាយូឡៃរស្មីវិធានក្រុងគ្រូបង្វឹកគឺលោកសុកវាសនាហើយសូមបញ្ជាក់ថាសម្រាប់ការប្រកួតតម្រងលេងម្សិលមិញគឺនិយាយរួមកីឡាករដូចគ្នាទាំងអស់បាទប្រែប្រួលទេដោយសារការប្រកួតបញ្ចប់នេះជាតម្រងបាទនៃការប្រកួតបាទរបស់ក្រុមបាល់ទាត់ក្រុមជាអាស៊ីអឺរ៉ុបបាទគឺ5កាពីបាទកដាល3នៅលើខាងលើ2បាទសូមកែតម្រូវបន្តិចបាទសូតឡូឈ្នះបាទទី21បាទបឹងកេតបាទបឹងកេតបាទមានអ្នកចាំទីហុលកំហុយស្លេសេនលីវ៉ាហេតមីសណូហ៊ីការុសៀងចាន់ធាម៉ាត់រុនទេសម្បត្តិប្រធានក្រុមលីមីសានកីឡាករយ៉ាម៉ាសាគីកាន់តាបាទកីឡាករអានដឺសុនបាទនិងខុបផានេមាធូស៊ីបាទគ្រូវឹកគឺលោកកឹមភក្តីបាទនេះគឺជាទម្រង់នៃរបៀបលេងរបស់ក្រុមបឹងកេតបាទគឺ4-3-3បាទមានអ្នកចាំទីក្រុមហុយហើយខ្សែខាងលើមានសៀងយ៉ាន់ធាកូផានេរួមជាមួយនឹងម៉ាត់ណរុនអ្វីដែលចាប់អារម្មណ៍សម្រាប់បឹងកេតបាទយុវជនកម្ពុជា3រូបបាទគឺមានការកត់សម្គាល់មែនទេបាទគឺម៉ាត់ណរុននេះ1បាទអោភិរុននេះ2បាទហើយនឹងសៀងយ៉ាន់ធាការគួរនឹងចាប់ដើមបាទឥឡូវនេះបាល់ធ្លាក់បាទអ្នកចាំទីបាទបោះជូនមកឲ្យមិត្តរួមក្រុមរបស់គេបាទទិសសម្បត្តិបញ្ជូនបាល់ឡើងទៅលើតិចតិចសិនបាទកីឡាករបញ្ជាក្រុមរបស់បឹងកេតបញ្ជូនមកកដាលនេះសំណុកទៅបាល់ជាថ្មីបន្តទៀតជាប់ជើងបឹងកេតជាថ្មីបឹងកេតលេងនៅតំបន់ខាងលើបញ្ជូនទៅស្លាំងឆ្វេងឱកាសរបស់បឹងកេតខូផានេទៅរួចទេកន្លែងនេះកាត់ចូលក្នុងចូលអត់ចូលទៀតថ្មីបន្តទៀតមួយ2ស្លៃសេនបាទបញ្ជូនមកឲ្យខូផានេទាត់ចូលបាសរបាទីល្អមែនតែទម្លាក់មួយទៀតទៅរួចទេកាប់មកជើងចូលបាត់ណរុនបាទចូលបាត់ទៅហើយបាទ1ទល់នឹង0បាទអស់ចាមែនតើម៉ាត់ណរុនតែងតែបង្កើតគ្រាប់បាល់បាញ់មិញជួយបានហើយផ្លាតចេញបាទកុំអីបាទអាចជួយបានទៀតហើយយ៉ាងណាក៏ដោយឥឡូវនេះបឹងកេតចាប់ដើមបាទនាំមុខ1ទល់នឹង0នៅនាទីទី45បាទនេះទស្សនារូបភាពឡើងវិញបាទមកប៉ះរបាទីបាទអ្នកដែលតែតលាក់អ្នកថែមម៉ាត់ណរុនអ្នកថែមអ្នកតែតលាក់នេះខិនតាក់នេះបាទមកជើងមកអូយល្អណាស់ម៉ាត់ណរុនបាទម៉ាត់ណរុនគឺជាបើយើងមើលទៅបាទក្នុងរដូវកាលនេះចប់សុកទៅនេបាន2ថ្ងៃទៅប៉ះប្រខាន់រេកបាទឥឡូវនេះរបាំង5នាក់បាទពេជ្ររុនយុធិនបាទកំពុងតែចាំសេរីខាងក្រោយដែរបាទរបាំងមានកីឡាករដែលមានកំហុសបាញ់មិញណូជីមសុកចារស្មីយកមកណាបាទឥឡូវនេះបាល់ម៉ាត់ណរុនបាទឬក៏មីសណូហេការុម៉ាត់ណរុនហើយម៉ាត់ណរុនអត់ចូលទេបាទសុទ្ធតែណោមែនតើក៏ប៉ុន្តែបាល់អត់ចំគោលដៅបាទល្អណាស់នៅលើរបូទូកតែបន្តិចទេបាទឥឡូវនេះទាត់ចេញពីអ្នកចាំទីបាទឥឡូវទស្សនារូបភាពឡើងវិញកន្លែងនេះបាទនោះជើងឆ្វេងបាទឥឡូវទស្សនាការគូតបាល់ទាត់ចេញពីជ្រុងឱកាសរបស់អាស៊ីរ៉ុបទៅអត់រួចទេបាទឥឡូវនេះអូសលឿនឡើងវាយបកឡើងលឿនវិញហើយបាទសម្រាប់ក្រុមបឹងកេតឱកាសរបស់ក្រុមបឹងកេតសៀងចាន់ធាចូលសៀងចាន់ធាបាទបាល់នេះវាយបកលឿនមែនទែនតែម្ដងបាទរត់មិនទាន់ទេខ្សែការពារអ្នកបញ្ជូនចេញនឹងក៏យល់ចិត្តគ្នាទៅទៀតបាទសៀងចាន់ធាអូសដាក់មកដាច់ម៉ាត់2ទល់នឹង0នាទីទី57បាទសៀងចាន់ធាម៉ាត់ណរុនទៅខ្ញុំបញ្ជាក់ពីខាងដើមអញ្ចឹងបាទនៅមួយទៀតអត់ទាន់ដោះចូលទេអោភិរុននេះទស្សនារូបភាពកន្លែងសៀងចាន់ធាបាទម៉ាស់យកវណ្ណាគាត់បិទសៀងចាន់ធាមកព្រឹកបាទសុំទោសមកល្ងាចអញ្ចឹងហ្នឹងតាមវិមសិលបាទរហូតមកដល់ថ្ងៃនេះធ្លាយបាទបើរត់អត់ទាន់ធ្វើម៉េចបាទបាញ់មិញនេះមកសៀងចាន់ធាសុទ្ធអត់កើតក៏ម៉ាត់ណរុននៅចាំដែរឥឡូវគេ
បាទយើងបាទកីឡាករបាទលេខ17ពិនសារ៉ានឬក៏បាទឱកាសអាស៊ីអឺរ៉ុបចូលទេអត់ទៅរួចជាមួយហុលកំហុយទេបាទគាត់បាល់ពីក្រោមស្មើធេងបាទកីឡាកររបស់ក្រុមមិត្តរួមក្រុមរបស់ខ្លួនកាត់ចូលមកក្នុងដដែលតែមកកន្លែងនេះទៅអត់រួចទេទាត់មកជើងបន្តទៀតចូលចូលយ៉ាងណាចូលទៅហើយបាទកាត់បន្ថយកលៀតនោះមុខបានសម្រេចបាទកីឡាករសុកច័ន្ទរស្មីបាទជាអ្នកសុទ្ធបញ្ចូលទីមួយគ្រាប់នេះបាទកីឡាករវ័យចំណាស់ដែរហើយបាទប៉ុន្តែការលេងរបស់គេនៅតែល្អគូសមបាទលោកស្រីនាងកញ្ញាជាទីមេត្រីលីសុកមេតដូរចូលមកបាទលបោតគ្រាប់បាល់អាស៊ីអឺរ៉ុបបានមកគ្រាប់វិញបាទតិចទៀតរូបភាពបញ្ជាក់ឡើងវិញពីការសុទ្ធរបស់អាស៊ីអឺរ៉ុបបាទនេះទស្សនារូបភាពបាទលើកបាល់ចេញមកបាទនេះមកជើងបាទរបស់សុកច័ន្ទរស្មីបាទប៉ុន្តែមិនទាន់នៅលើទស្សនារូបភាពជាថ្មីបន្តទៀតបាទខ្លាំងនេះបាទល្អមែនតើបាទនាទីទី75អាស៊ីរ៉ុបមួយការនាំមុខឬយ៉ាងណាយើងអត់ទាន់ដឹងទេបាទឥឡូវនេះសុទ្ធតែតារាហើយបាទសៀងចាន់ធាម៉ាត់ណរុនម៉ាត់ណរុនអត់ចូលទេបាទលើមុំកែងអត់ចូលទេបាទលើមុំកែងនាទីទី82អាស៊ីអឺរ៉ុប1បឹងកេត2បាទឥឡូវនេះពេជ្ររវិនយុធិននៅទស្សនារូបភាពឡើងវិញបាទកន្លែងនេះគេរបស់បឹងកេតបាទឱកាសរបស់បឹងកេតដាច់ទៅហើយកន្លែងនេះអោភិរុនលក្ខសុភត្រាមកបញ្ជ័យគ្នាអោភិរុនកាត់ចូលអោភិរុនអូចូលក្នុងសៀងចាន់ធាអត់ចូលទៅទៀតអត់ចូលទៀតសោកស្ដាយមែនទែនយ៉ាងមិនចេះបាទអោភិរុនអូពីក្រោមមកបាទចូលតទៅរួចទេកន្លែងនេះលីវ៉ាហេតលីវ៉ាហេតអូចូលកាត់ចូលក្នុងឱកាសរបស់ក្រុមបឹងកេតចូលទីអំផតសន្តានាផៃវ៉ាហ្វ្រង់បាទឯដូចូលសុទ្ធបានគ្រាប់ទី3ឲ្យបឹងកេតបាទបាញ់មិនចង្កត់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 ចូលបានមកគ្រាប់ទៀតបាទពត់យកកាត់លឺមួយសិនបាទតានតឹងពេកបាទយកកាត់លឺមួយក៏បានដែរឲ្យទៅសុទ្ធបានមកគ្រាប់នេះបាទទោះបីជានាំមក2-1ទៅហើយក៏តានតឹងដែរបាទកាត់លឺមួយសិនដោះអាវអបអសាទរបាទលោកសញ្ញាគ្នាទីមេត្រីបាទទស្សនារូបភាពឡើងវិញតិចសិនអ្នកបញ្ជូនបាល់ចេញក៏ល្អទៅទៀតលីវ៉ាហេតបាទគ្រាប់បាល់ទី3របស់សន្តានាផៃវ៉ាហ្វ្រង់នេះគឺលីវ៉ាហេតបញ្ជូនបាល់ចេញបន្លោះជើងអ្នកចាំទីបាទមើលទស្សនារូបភាពឡើងវិញអីយូយបាទសុទ្ធបានល្អមែនទែនបាទបាទបាល់បាទគាត់មកជើងឡើងលើទប់បាល់បន្តិចអីយូយអញ្ញាកណ្ដាលលោកសាក់គីរីនលោកកញ្ចែបញ្ចប់ការប្រកួតអបអសាទរបឹងកេតទទួលបាន3បន្ទុកបន្ថែមទៀតកុំលៀតបន្ទុកនៅតែ2ដដែលពីក្រុមនាំមុខប្រខាន់រីស្វាយរៀងបាទអញ្ចឹងគឺតាមរយៈលទ្ធផលនេះធ្វើឲ្យបាទក្រុមបឹងកេតបាទមាន29ពិន្ទុប្រការរីស្វាយរៀង11